សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនមេរៀនមួយទៀតទាក់ទងទៅនឹងការសរសេរសំណេរបែប opinion paragraph អញ្ចឹងទាក់ទងទៅនឹង opinion paragraph នេះគឺយើងសរសេរដើម្បីបញ្ចេញមតិយោបល់យើងទៅលើបញ្ហាអីមួយតោះអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលមកមើលអំពីគ្រោងលម្អិតទាំងអស់គ្នាអូខេនេះគឺជាទម្រង់របស់កថាខណ្ឌរបស់យើងមាន topic sentence detail 1 2 3 4 5 6 7តាមអ្វីដែលអ្នកទាំងអស់គ្នារកបានចុងក្រោយគឺ closing sentence ឬក៏ concluding sentence អូខេអញ្ចឹងយើងមកមើលអំពី organization របស់ opinion paragraph វិញអញ្ចឹងនៅក្នុងកថាខណ្ឌប្រភេទ opinion paragraph នេះគឺយើងមាន topic sentence ហើយ topic sentence introduces the topic and states the writer's opinion about the topic មានន័យថា topic sentence របស់យើងគឺបង្ហាញអំពីមតិយោបល់របស់អ្នកសរសេរតែម្ដងនៅក្នុងបន្ទាត់ទី1អញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញបន្តិចទៀតថាតើមានពាក្យអ្វីខ្លះដើម្បីសរសេរ topic sentence ដើម្បីចង្អុលបង្ហាញអំពីគំនិតឬក៏ opinion របស់អ្នកសរសេរកថាខណ្ឌហ្នឹងហើយទី2គឺ supporting sentences អ្នកទាំងអស់គ្នាអាចផ្ដល់មូលហេតុគាំទ្រគំនិតរបស់អ្នកទាំងអស់គ្នាដែលបានលើកឡើងនៅក្នុង topic sentence ខាងលើអ្នកទាំងអស់គ្នាអាចសរសេរអំពីការពិតឬក៏ការពន្យល់ឬក៏តកតងទៅនឹង personal experiences មានន័យថាអ្នកទាំងអស់គ្នាអាចប្រើប្រាស់បទពិសោធន៍អ្នកទាំងអស់គ្នាដើម្បីគ្រប់គ្រងគំនិតនៅក្នុង topic sentence នេះហើយលើពីនេះទៅទៀតអ្នកទាំងអស់គ្នាអាចទៅរក statistics មានន័យថាអត្ថបទឬក៏ព័ត៌មានដែលគេស្រាវជ្រាវនៅក្នុងសៀវភៅឬក៏ក្នុងអត្ថបទណាមួយអ្នកទាំងអស់គ្នាអាចដាក់នៅក្នុង supporting sentences របស់ opinion paragraph បានដូចគ្នាអូខេអញ្ចឹងចុងក្រោយគឺ concluding sentence គឺយើងរក្សាវានៅចុងក្រោយគេដដែលហើយវា restate មានន័យថាយើងលើកមតិយោបល់របស់អ្នកនិពន្ធនឹងនៅក្នុង topic sentence ខាងលើនេះឡើងវិញដោយប្រើប្រាស់ពាក្យផ្សេងគ្នាហើយមួយទៀតអ្នកទាំងអស់គ្នាអាចបន្ថែមមតិយោបល់របស់អ្នកទាំងអស់គ្នាបានផងដែរនៅក្នុង concluding sentence តែអ្នកទាំងអស់គ្នាលើយ៉ាងណាឲ្យមានតែមួយប្រយោគទេនៅពេលដែលយើងសរសេរ concluding sentence ហើយនៅក្នុង concluding sentence នេះផងដែរអ្នកទាំងអស់គ្នាអាច summarize មានន័យថាអ្នកទាំងអស់គ្នាសរសេរអំពីគំនិតសំខាន់មួយចំនួននៅក្នុង supporting sentences ខាងលើនេះដើម្បីបញ្ចប់សំណេរអ្នកទាំងអស់គ្នាអញ្ចឹងសរុបមកវិញ concluding sentence អ្នកទាំងអស់គ្នាអាច restate the opinion នៅខាងលើនេះបានដោយប្រើប្រាស់ពាក្យខុសគ្នាវេយ្យាករណ៍ខុសគ្នាហើយអ្នកទាំងអស់គ្នាក៏អាចបញ្ចូលមតិយោបល់អ្នកទាំងអស់គ្នាក្នុង concluding sentence ខាងលើនេះបានដូចគ្នាហើយចុងក្រោយអ្នកទាំងអស់គ្នាអាចសង្ខេបមូលហេតុឬក៏ព័ត៌មានលម្អិតនៅក្នុង supporting sentences ដើម្បីបញ្ចប់សំណេររបស់អ្នកទាំងអស់គ្នាបានផងដែរអូខេអញ្ចឹងឥឡូវយើងចូលទៅ slide បន្តទៀតតាក់ទងទៅនឹង opinion ហើយនិង facts អញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាត្រូវ identify ត្រូវកំណត់សម្គាល់ថាតើព័ត៌មានមួយណាគឺជា opinion ហើយព័ត៌មានមួយណាគឺជា facts គឺជាការពិតអញ្ចឹងយើងចូលមកមើលទាំងអស់គ្នា opinions are the statements of someone's belief អញ្ចឹង opinions មានន័យថាគឺជាមតិយោបល់របស់នរណាម្នាក់ទៅលើរឿងអីមួយហើយនៅក្នុងការរក opinions អ្នកទាំងអស់គ្នាអាចមើលពាក្យកលឹះមួយចំនួនមានដូចជា believe or I think that អញ្ចឹងពាក្យមួយចំនួននេះគឺយើងអាចចំណាំវាបានថាគឺជា opinion របស់អ្នកនិពន្ធអូខេអញ្ចឹងចំណុចកត់សម្គាល់មួយទៀតយើងអាចបដិសេធជាមួយនឹងមតិយោបល់ឬក៏ opinion របស់អ្នកនិពន្ធបានឲ្យអ្នកទាំងអស់គ្នាមានមូលហេតុសមស្របអូខេយើងមិនមានន័យថាយើងត្រូវទៅយកតាមមតិយោបល់គេនោះទេអ្នកទាំងអស់គ្នាអាចបដិសេធបានផងដែរអូខេឥឡូវយើងមកមើលអំពីការពិតវិញម្ដង facts are true statements that no one can disagree with យើងការពិតគឺជាប្រយោគឬក៏ជាសេចក្តីពិតមួយដែលអ្នកទាំងអស់គ្នាមិនអាចបំផ្លែងបានទេយើងត្រូវតែយល់ស្របតាមការពិតនោះឥឡូវយើងមកមើលលំហាត់ខាងក្រោមនេះអ្នកទាំងអស់គ្នាអាចមើលតើវាជា opinions ឬក៏វាជាការពិតអូខេហើយមកខាងទៀតអ្នកទាំងអស់គ្នាមើលគឺ the sun rises in the east ហើយខាងក្រោមនេះអ្នកទាំងអស់គ្នាអាចអានខ្លួនឯងបានអញ្ចឹងអ្នកទាំងអស់គ្នាចំណាយពេល3នាទីដើម្បីធ្វើវាថាតើមួយណាជា opinions មួយណាជា facts អញ្ចឹងយើងឆែកចម្លើយគឺ opinions នៅខាងឆ្វេង facts នៅខាងស្ដាំអញ្ចឹងកន្លែងនេះ the sun rises in the east
ចឹងអ្នកទាំងអស់គ្នាមិនអាចប្រវល់ព្រះអាទិត្យឲ្យរះនៅខាងលិចបានទេនេះគឺជាការពិតយើងមិនអាចបដិសេធបានឡើយហើយការនេះគ្រាន់តែជា opinion របស់បុគ្គលម្នាក់តែប៉ុណ្ណោះអ្នកទាំងអស់គ្នាឃើញគឺ the sun was beautiful this morning ចឹងបើសិនអ្នកទាំងអស់គ្នាកំពុងតែខឹងកំពុងតែមួម៉ៅហើយគ្មានលុយមួយរៀលក្នុងកប៉ាល់ទោះបីជាព្រះអាទិត្យមានពន្លឺស្រស់ស្អាតយ៉ាងណាក៏ទៅជាដុំថ្មឬក៏ពន្លឺភ្លើងដែរបាទព្រោះចិត្តអ្នកទាំងអស់គ្នាកំពុងតែមួម៉ៅដូច្នេះហើយអ្នកទាំងអស់គ្នាអាចបដិសេធជាមួយនឹងមតិយោបល់ដែលគេលើកឡើងនេះបានអូខេតោះអញ្ចឹងឥឡូវយើងចូលចំណុចបន្តទាក់ទងទៅនឹង transition signals for opinion paragraph អញ្ចឹងយើងនឹងសិក្សាអំពីពាក្យមួយចំនួនដែលអ្នកទាំងអស់គ្នាអាចប្រើប្រាស់ដើម្បី link ឬក៏ដើម្បីបង្ហាញអំពីគំនិតយោបល់របស់អ្នកទាំងអស់គ្នានៅពេលយើងសរសេរកថាខណ្ឌបែប opinion paragraph តោះអញ្ចឹងមានដូចជា in my opinion យើងដាក់ comma ហើយយើងដាក់គំនិតជើងមក in my view comma again ហើយយើងដាក់គំនិតជើងមក next I believe that អ្នកទាំងអស់គ្នាអាចដាក់ that ក៏បានមិនដាក់វាក៏បានស្រេចតែយើងចុងក្រោយគឺ I think that ហើយនៅមានមួយចំនួនទៀតអញ្ចឹងក្នុងវីដេអូនេះយើងរៀនតែចំនួន4នេះទេអូខេហើយឥឡូវយើងមកមើលឧទាហរណ៍កន្លែងនេះ In my opinion everyone should be allowed to own a gun តាមយោបល់ខ្ញុំអ្នកទាំងអស់គ្នាត្រូវតែឲ្យមានសិទ្ធិប្រើប្រាស់កាំភ្លើងឬក៏មានកាំភ្លើងអូខេតោះទៀត in my view comma no one should be allowed to own a gun តាមមតិយោបល់របស់ខ្ញុំគ្មាននរណាម្នាក់គួរតែអនុញ្ញាតឲ្យមានកាំភ្លើងកាន់ទេឬក៏មានកាំភ្លើងប្រើប្រាស់ទេអូខេហើយពីចុងក្រោយអ្នកទាំងអស់គ្នាអាចអានខ្លួនឲ្យបានតោះអញ្ចឹងឥឡូវយើងចូលទៅ slide បន្តទៀតតាក់ទងទៅនឹងការប្រើប្រាស់ព័ត៌មានដែលយើងទាញយកពីសៀវភៅឬក៏ឯកសារផ្សេងទៀតអញ្ចឹងបើសិនអ្នកទាំងអស់គ្នាចង់ប្រើប្រាស់ព័ត៌មានលក្ខណៈជាអត្ថបទស្រាវជ្រាវខ្លីៗឬក៏សៀវភៅណាមួយដែលតាក់ទងទៅនឹងកថាការរបស់អ្នកទាំងអស់គ្នាអាចស្រង់ព័ត៌មាននោះមកដាក់នៅក្នុងសំណេរអ្នកទាំងអស់គ្នាបានអញ្ចឹងនេះគឺជាពាក្យនាំមុខសម្រាប់យើងប្រើប្រាស់គំនិតឬក៏មតិយោបល់ណាមួយរបស់នរណាម្នាក់នៅក្នុងប្រភពផ្សេងទៀតដើម្បីមកដាក់នៅក្នុងកថាខណ្ឌយើងអញ្ចឹងអ្នកទាំងអស់គ្នាអាចចាប់ផ្ដើមដោយប្រើពាក្យ according to x មានន័យថា according to Mr. A គាត់និយាយអីយើងដាក់តាមនឹងមកអូខេប៉ុន្តែយើងត្រូវដាក់ comma កន្លែងនេះផងអូខេអញ្ចឹងយើងមកមើលឧទាហរណ៍នៅក្នុងស្ដាម according to Gregory his mother never wrote to him or sent him birthday cards នេះអញ្ចឹងយោងទៅតាម Mr. Gregory នេះម្ដាយរបស់គាត់មិនដែលសរសេរនេះ birthday cards មានន័យថាការជូនពរថ្ងៃខួបកំណើតហ្នឹងគឺមិនដែលសរសេរទៅគាត់ទេយើងយោងតាមគំនិតរបស់ Mr. Gregory នេះអញ្ចឹងយើងយោងតាមគំនិតគាត់អ្នកទាំងអស់គ្នាអាចសរសេរបែបហ្នឹងបានអូខេទី2វែងពេកខ្ញុំសូម skip អ្នកទាំងអស់គ្នាអានខ្លួនឯងបានខ្ញុំអានទី3 According to a government report few Russians have more than one child អញ្ចឹងយោងទៅតាមរបាយការណ៍របស់រដ្ឋាភិបាលជនជាតិរុស្ស៊ីមួយចំនួនតូចមានកូនច្រើនជាងមួយអូខេតោះអញ្ចឹងនេះគឺជារបៀបទាញយកតន្ន័យឬក៏ទាញយកពាក្យសម្ដីឬក៏ប្រភពនៅក្នុងសភៅឬនៅក្នុងអត្ថបទណាមួយដែលអ្នកទាំងអស់គ្នាអាចយកមកប្រើប្រាស់នៅក្នុងកថាការរបស់អ្នកទាំងអស់គ្នាបានអត់អីទេអូខេឥឡូវយើងទៅ slide បន្ទាប់គឺតាក់ទងទៅនឹងការសរសេរ concluding sentence អូខេអញ្ចឹងនៅក្នុងការសរសេរ concluding sentence អ្នកទាំងអស់គ្នាអាចប្រើប្រាស់ពាក្យនាំមុខឬក៏ clear នាំមុខមួយចំនួនដូចខាងក្រោមនេះជាងនៅពេលអ្នកទាំងអស់គ្នាសរសេរចប់ហើយអ្នកទាំងអស់គ្នាអាចចាប់ផ្ដើមប្រយោគអ្នកទាំងអស់គ្នាដោយប្រើប្រាស់ for example for these 2 or 3 4 reasons with a comma អញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើប្រាស់2 3ឬក៏4ទៅតាមមូលហេតុដែលអ្នកទាំងអស់គ្នាប្រើប្រាស់នៅក្នុងកថាការរបស់អ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាសរសេរ3យើងត្រូវដាក់3អូខេអញ្ចឹងយើងមើលឧទាហរណ៍ for these 2 reasons I believe that pesticides are harmful អញ្ចឹងយោងទៅតាមមូលហេតុពីរយ៉ាងខាងលើខ្ញុំជឿថាការប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតគឺមានគ្រោះថ្នាក់អូខេ harmful មានន័យថាដែលមានគ្រោះថ្នាក់ឬក៏ប៉ះពាល់ដល់សុខភាពមនុស្សនិងសត្វដទៃទៀតអូខេអញ្ចឹងចុងក្រោយបើសិនអ្នកទាំងអស់គ្នាចង់ឲ្យ recommendation សម្រាប់ឲ្យអ្នកអានហ្នឹងគាត់អាចធ្វើតាមអញ្ចឹងអ្នកទាំងអស់គ្នាអាចសរសេរបែបនេះបាន for example for these 3 reasons the government should ban the use of all pesticides អូខេអញ្ចឹងយោងទៅតាមមូលហេតុ3យ៉ាងខាងលើនេះរដ្ឋាភិបាលគួរតែហាម5នៃការប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតគ្រប់ប្រភេទអញ្ចឹងសរុបមកវិញក្នុងការសរសេរ concluding sentence នៅក្នុង opinion paragraph អ្នកទាំងអស់គ្នាអាច
សរសេរ topic sentence ដែលជាគំនិតរបស់អ្នកសរសេរនឹងឡើងវិញដូចជាឧទាហរណ៍ខាងលើនេះឬក៏អ្នកទាំងអស់គ្នាអាចសរសេរបែបលក្ខណៈផ្ដល់ជា recommendation suggest ឲ្យភាគីណាមួយគួរតែធ្វើអ្វីមួយទៅតាមមូលហេតុរបស់អ្នកទាំងអស់គ្នាដែលបានបង្ហាញនៅក្នុងកថាខណ្ឌរបស់អ្នកទាំងអស់គ្នាដូចជាឧទាហរណ៍ខាងក្រោមនេះអញ្ចឹងអូខេតោះអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាបានយល់ជ្រាបខ្លះឥឡូវយើងចូលទៅមើលគំរូកថាខណ្ឌទី1ទាំងអស់គ្នាអូខេអញ្ចឹងនេះគឺជាគំរូកថាខណ្ឌទី1ដែលខ្ញុំបានដកស្រង់ចេញពីសៀវភៅមួយហើយចំណងជើងវាគឺតាក់ទងទៅនឹង video games and violence អញ្ចឹងគេនឹងសរសេរអំពីការលេង game ដូចជា PUBG Mobile Legend និងអំពើហិង្សាតើការលេង game ហ្នឹងមានអីតាក់ទងគ្នារវាងអំពើហិង្សាអញ្ចឹងអ្នកទាំងអស់គ្នាអាចចំណាយពេល4ទៅ5នាទីដើម្បីអានកថាខណ្ឌនេះបានហើយខ្ញុំសូមបញ្យល់ត្រួសៗអូខេអញ្ចឹងប្រយោគទី1អ្នកទាំងអស់គ្នាឃើញគេដាក់ថា In my opinion violent video games are harmful to young people អញ្ចឹងគេចាប់ផ្ដើមដោយពាក្យនាំមុខ in my opinion អញ្ចឹងនេះគឺជាមតិយោបល់របស់អ្នកសរសេរកថាខណ្ឌនេះអញ្ចឹងនៅក្នុងកថាខណ្ឌនេះអ្នកសរសេរចង់លើកឡើងថាការលេងហ្គេមដែលមានអំពើហិង្សាដូចជាបាញ់គ្នាវាយគ្នាដូច PUBG Mobile Legend អីហ្នឹងគឺមានគ្រោះថ្នាក់ដល់ក្មេងៗអូខេនេះគឺជា opinion ឬក៏ជាមតិយោបល់យល់ឃើញរបស់អ្នកសរសេរកថាខណ្ឌនេះអូខេអញ្ចឹងឥឡូវយើងទៅរួមមូលហេតុឬក៏ reasons ដែលគាត់បានប្រើប្រាស់ដើម្បីគ្រប់គ្រងគំនិតគាត់នៅកន្លែងនេះអូខេអញ្ចឹងខ្ញុំបាន highlight ពណ៌លឿងហើយទី1គឺ first of all playing these games can cause changes in the behavior of young people អញ្ចឹងមូលហេតុទី1ដែលគាត់ឲ្យចំពោះ video game ហ្នឹងគឺមានន័យថា video game ហ្នឹងគឺវាបានផ្លាស់ប្ដូរអរិយាបថឬក៏អាកប្បកិរិយារបស់យុវវ័យរបស់យើងអញ្ចឹងតើគេមានមូលហេតុអីខ្លះដើម្បីគ្រប់គ្រងកន្លែងនេះទៀតអញ្ចឹងគេប្រើប្រាស់ facts គេប្រើប្រាស់ other resources អញ្ចឹងគេប្រើពាក្យនាំមុខគឺ according to អញ្ចឹងខ្ញុំសូមអានកន្លែងនេះមក clear ទៀត according to studies by psychologists frequent players have poorer grades in school អញ្ចឹងយោងទៅតាមការសិក្សាស្រាវជ្រាវរបស់ psychologist មានន័យថាអ្នកប្រាជ្ញខាងចិត្តវិទ្យានឹងគាត់បានរកឃើញថាអ្នកដែលលេងវីដេអូហ្គេមមានលក្ខណៈបាញ់គ្នាឬក៏មានលក្ខណៈអំពើហិង្សាហ្នឹងគាត់បានបន្ទុកទៀបទៅនៅក្នុងសាលាមានន័យថាគាត់រៀនខ្សោយទៅអូខេដោយសារតែលេងហ្គេមហ្នឹងហើយបន្តទៀតអ្នកនរគ្នាអាចអានបានដោយខ្លួនឯងហើយឥឡូវខ្ញុំសូមអានមូលហេតុទី2 A second reason that violent video games are harmful to young people is that they make young people less sensitive to violence in the real worldអញ្ចឹងនៅក្នុងមូលហេតុទី2នេះគេលើកឡើងថាការលេងវីដេអូហ្គេមបែបលក្ខណៈហិង្សាហ្នឹងគឺវាធ្វើឲ្យក្មេងៗហ្នឹងចង់ប្រើប្រាស់អំពើហិង្សានៅក្នុងសង្គមជាក់ស្ដែងអញ្ចឹងពេលដែលគាត់ខឹងអីបន្តិចទៀតគឺគាត់ប្រើហិង្សាទៅតាមអារម្មណ៍ដែលគាត់លេងហ្គេមហ្នឹងដែរហើយឧទាហរណ៍ផ្សេងៗទៀតអ្នកនរគ្នាអាចអានដោយខ្លួនឯងបានហើយខ្ញុំសូមចូលទៅអានមូលហេតុទី3គឺ third reason that violent video games are harmful to young people is that they teach players to use violence to solve the problems អញ្ចឹងវីដេអូហ្គេមហ្នឹងគឺបង្រៀនឲ្យអីគេបង្រៀនឲ្យក្មេងៗដែលលេងហ្នឹងដោះស្រាយបញ្ហាដោយប្រើអំពើហិង្សាឧទាហរណ៍ថាគាត់មានរឿងចំនួនប្រកែកគ្នាបន្តិចបន្តួចនៅក្នុងសាលារៀនគាត់វាយគ្នាប្រាវគាត់គុំគ្នាហើយជួបកន្លែងណាវាយកន្លែងហ្នឹងអញ្ចឹងដោយសារឥទ្ធិពលនៃការលេងវីដេអូហ្គេមហ្នឹងអូខេហើយចំណុចលម្អិតខាងក្រោមទៀតអ្នកនរគ្នាអាចស្វែងរកឬក៏អានដោយខ្លួនឯងបានឥឡូវយើងចូលទៅមើល concluding sentence អញ្ចឹង concluding sentence នៅក្នុង opinion paragraph គឺស្រួលទេគឺបន្ទាត់ចុងក្រោយគេផ្ដើមដោយ clear for these 3 reasons បើអ្នកទាំងអស់គ្នាដាក់2យើងដាក់កន្លែងនេះគឺ2ដូចគ្នាតោះអញ្ចឹងខ្ញុំសូមអាន concluding sentence For these 3 reasons I feel that violent video games are harmful to young people and should be controlled even better and banned អូខេអញ្ចឹងនៅក្នុង concluding sentence នេះគេបង្ហាញអំពីអារម្មណ៍របស់គេដែលគេ repeat ដែលគេសរសេរឡើងវិញអំពីនេះ topic sentence នៅខាងលើនេះហើយគេបានបញ្ចូលមតិយោបល់នៅកន្លែងនេះគេតដោយប្រើ and ហើយគេប្រើ modal verb should be controlled even better or banned អញ្ចឹងគួរតែគ្រប់គ្រងឲ្យបានល្អជាងនេះឬក៏ហាម5មិនឲ្យលេងហ្គេមនឹងតែម្ដងអូខេអញ្ចឹងការបង្ហាញអំពីឧទាហរណ៍និងការបញ្យល់ទូទាស់តាក់ទងទៅនឹងកថាខណ្ឌបែបលក្ខណៈមតិយោបល់
ឬក៏ opinion paragraph គឺមានតែប៉ុណ្្នឹងទេអូខេឥឡូវយើងចូលទៅមើលកន្លែងដែលខ្ញុំ note លម្អិតគឺមានដូចជា topic sentence គឺជួរទី1ហើយ supporting sentence គឺចាប់ពីកន្លែងខ្ញុំឆូតពោលលើនេះចាប់ឡើងពី first រហូតមកដល់កន្លែងនេះ 3D នេះគឺជា supporting sentences ទាំងអស់អូខេហើយចុងក្រោយគឺ concluding sentence ដែលខ្ញុំបានបញ្យល់អ្នកទាំងអស់គ្នារួចទៅហើយអូខេតោះអញ្ចឹងឥឡូវយើងចូលទៅ slide បន្តទៀតតាក់ទងទៅនឹងការវិភាគលម្អិតនៅក្នុងកថាខណ្ឌនេះអញ្ចឹងខ្ញុំបានបញ្យល់ត្រួសហើយឥឡូវនេះជាកិច្ចការរបស់អ្នកទាំងអស់គ្នាអាចចុចបរិយាឬក៏ចុច scope បរិយារួមយ៉ាងម៉េចដើម្បីឲ្យថាឲ្យមើលច្បាស់ហើយបន្តទៀតអ្នកទាំងអស់គ្នាអានកថាខណ្ឌនឹងឡើងវិញហើយអ្នកទាំងអស់គ្នាមកមើលកន្លែង structure ឬក៏ outline កន្លែងនេះអក្សរ A គឺគេបានធ្វើឲ្យយើងហើយនៅសល់ B C អ្នកទាំងអស់គ្នាអានហើយស្រង់ដាក់ខ្លួនឯងអូខេអញ្ចឹងកថាខណ្ឌនេះគឺគេបានសរសេរ topic sentence ហើយ supporting sentence ទី1ឲ្យហើយអ្នកទាំងអស់គ្នាត្រូវបែងចែកថាប្រយោគហ្នឹងវាគឺជា opinion ឬក៏វាជា fact អញ្ចឹងយើងមើលឧទាហរណ៍ទី1នេះគឺគេបានបែងចែកឲ្យអ្នកទាំងអស់គ្នាហើយអូខេអញ្ចឹង A នេះគឺ playing this game blah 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 ហើយលេខ1លេខ2នេះគ្រាន់តែជា supporting sentence លម្អិតតែប៉ុណ្ណោះដែលគេបានផ្ដល់ដើម្បីគ្រប់គ្រងចំណុច A នេះហើយសល់ B C នេះអ្នកទាំងអស់គ្នាអាចធ្វើដោយខ្លួនឯងបានហើយក្នុងចំណុច B C នេះគេអាចដាក់ឲ្យយើង1 2ហើយនៅកន្លែងនេះគឺលេខ2លេខ3នេះគឺគេបានធ្វើយើងហើយយើងបំពេញតែចន្លោះនេះទេអូខេអញ្ចឹងអ្នកទាំងអស់គ្នាអានហើយបំពេញកន្លែងនេះអូខេអញ្ចឹងអ្នកទាំងអស់គ្នាមកមើលខ្ញុំគូចំណាំកន្លែងនេះអូខេនេះគឺជា topic sentence ហើយខាងក្រោមនេះគឺជាអ្នកកន្លែងចំណុច A នេះអូខេអញ្ចឹងអ្នកទាំងអស់គ្នាពេលធ្វើអ្នកទាំងអស់គ្នាអាចគូចំណាំដូចខ្ញុំបានអូខេអញ្ចឹងឥឡូវដើម្បីយល់កាន់តែច្បាស់យើងមកមើលកថាខណ្ឌមួយទៀតហើយយើងអនុវត្តធ្វើទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចអាន5នាទីហើយអ្នកទាំងអស់គ្នាអាចស្វែងរក topic sentence supporting sentences ហើយនិង concluding sentence អញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើប្រាស់ពេល5នាទីក្នុងការធ្វើវាអូខេអញ្ចឹងសន្មតថា5នាទីគឺបានមកដល់ទីបញ្ចប់ហើយអ្នកទាំងអស់គ្នាអាចសរសេរប្រយោគណាដែលជា topic sentence ឬក៏អ្នកទាំងអស់គ្នាអាចឆែកចម្លើយនៅក្នុង comment ខាងក្រោមវីដេអូនេះបានអូខេអញ្ចឹងឥឡូវយើងចូលទៅមើល slide ចុងក្រោយទាក់ទងទៅនឹង practice អញ្ចឹងនេះគឺជា suggested topics ដែលខ្ញុំបានដាក់ឲ្យអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាចរើស topic មួយក្នុងចំណោម6ដើម្បីសរសេរកថាខណ្ឌបែប opinion paragraph ហើយនេះគឺជាទម្រង់ដែលខ្ញុំបានដាក់ឲ្យអ្នកទាំងអស់គ្នាអាចក្រងតាមគំរូនេះបានទី1អ្នកទាំងអស់គ្នាត្រូវដាក់ topic របស់អ្នកទាំងអស់គ្នាគឺរើសមួយមកទី2គឺសរសេរ topic sentence ហើយបន្ទាប់ពីសរសេរ topic sentence ហើយអ្នកទាំងអស់គ្នាត្រូវរកមូលហេតុទី1ដើម្បីគ្រប់គ្រង topic sentence ខាងលើនេះបន្តទៀតអ្នកទាំងអស់គ្នាត្រូវរកចំណុចតូចមួយពីរទៀតដើម្បីគ្រប់គ្រងអ្នកមូលហេតុយើងនេះអូខេអ្នកទាំងអស់គ្នាអាចធ្វើតាមនឹងបានហើយចំណុច B នេះគឺដូចគ្នាអ្នកទាំងអស់គ្នាត្រូវរួមមូលហេតុទី2ហើយអ្នកទាំងអស់គ្នាបានមូលហេតុទី3អ្នកទាំងអស់គ្នាអាចសរសេរបន្តខាងក្រោមនេះទៅហើយចុងក្រោយអ្នកទាំងអស់គ្នាអាចសរសេរសេចក្តីបញ្ចប់បានយោងទៅតាមមេរៀនដែលខ្ញុំបានបង្ហាញអូខេហើយ slide ចុងក្រោយបំផុតនោះគឺតាក់ទងទៅនឹង checklist អញ្ចឹង checklist នេះគឺមានសារៈសំខាន់ណាស់អ្នកទាំងអស់គ្នាអាចប្រើប្រាស់វាដើម្បីឆែកកថាខណ្ឌអ្នកទាំងអស់គ្នាតើមានចំណុចខ្វះខាតកន្លែងណាខ្លះដូចនេះអ្នកទាំងអស់គ្នាអាចប្រើប្រាស់សំណួរទាំងអស់នេះដើម្បីសួរខ្លួនឯងហើយទៅរកកំហុសឬក៏ចំណុចខ្វះខាតនៅក្នុងកថាខណ្ឌរបស់អ្នកទាំងអស់គ្នាអញ្ចឹងសំណួរទាំងអស់នេះអ្នកទាំងអស់គ្នាអាចមើលហើយទៅអនុវត្តធ្វើនៅក្នុងកថាខណ្ឌរបស់អ្នកទាំងអស់គ្នាបានអូខេអញ្ចឹងមេរៀនថ្ងៃនេះគឺបានមកដល់ទីបញ្ចប់ហើយបើសិនជាអ្នកទាំងអស់គ្នាមិនយល់ឬក៏មិនទាន់ចំណុចណាមួយអ្នកទាំងអស់គ្នាអាច comment សួរខាងក្រោមវីដេអូនេះបានអញ្ចឹងចុងក្រោយកុំភ្លេចចុច like share subscribe ដើម្បីទទួលបានវីដេអូមេរៀនថ្មីៗសូមអរគុណសូមជម្រាបលា Bye bye Thanks for watching. Like, Comments share, and subscribe.